រាល់ថ្ងៃអញ្ចឹងឯងវាស្គាល់ម្ចាស់ស្គាល់អីហើយព្រោះយើងដាក់ចំណីវាស៊ីរាល់ថ្ងៃអញ្ចឹងណាហើយឥឡូវមកក្រុងទៅមកក្រុងជាប់ថ្ងៃហ្នឹងខ្ញុំចាប់វាក្រុងឡើងមួយអាទិត្យហើយទៅចាប់អត់ជាប់បងអូនក្រុងចាប់អត់ជាប់ហ្មងដឹងវាបកែត្បូលបកែចេញហ្មងហើយមេក្រាបខ្ញុំក្រុងតាំងពីមេក្រាបតែក្រុងវាអត់ជាប់ហើយមន់នេះអឺបាទបងអូននេះមន់មន់ពុំក្រាបទៀតហើយក្រាបបានមួយអាទិត្យអីទៀតហើយតែគាត់អត់ញាស់ទេហីអត់ញាស់ទេសារហ្នឹងដឹងញាស់ទាំងអស់ទេសារមុនអត់ញាស់ភាសាមុនទៀតឆ្កែស៊ីពងវាអស់ទៅហើយសារនេះដឹងញាស់ទាំងអស់ទេនេះបានមកសរុបទៀតហើយក្រាបបានបានមួយអាទិត្យទៀតហើយនេះមេមន់ឥឡូវទៅមើលឈ្មោះបាទបងអូននេះគឺឈ្មោលហើយមិញមេហើយឈ្មោលទៅមកងាវច្បាស់ខែហ្នឹងទេបងអូនខែហ្នឹងងាវច្បាស់ល្អហើយក៏ប៉ុន្តែអាងាវច្បាស់មែនក៏ប៉ុន្តែវាអាពីក្រោយវាអត់សូវរៀងលះហ្នឹងបងអូនបាទវាអាពីក្រោយគឺនឹងវាអត់សូវលះអឺអានេះវាទៅមកងាវហងអីហងអញ្ចឹងណាបងអូនហើយបើនិយាយមេវិញពង3សារទាំងអាហ្នឹងហើយក៏ប៉ុន្តែពង2សារដំបូងអត់បានកូនទេពងមួយសារដំបូងជិតដល់ថ្ងៃញាស់ហើយឆ្កែស៊ីពងវាអស់លេងដល់ពេលអឺសារមុនអត់ញាស់ដែរសារទី2អត់ញាស់ដែរចាំមើលសារទី3ហ្នឹងដឹងញាស់អត់ទេហើយមន់វារៀងផ្អើលបងអូនដោយសារតែខ្ញុំអត់សូវបានក្រុងវាហើយនឹងអត់សូវបានសាងអីចឹងណាខ្ញុំបលែងឲ្យវាដើររកស៊ីចំណីស៊ីអីហើយបដើមេបដើអីចឹងណាបងអូនមិនខ្ញុំក្រុងទេបើខ្ញុំក្រុងរាល់ថ្ងៃអញ្ចឹងឯងវាស្គាល់ម្ចាស់ស្គាល់អីហើយព្រោះយើងដាក់ចំណីវាស៊ីរាល់ថ្ងៃអញ្ចឹងណាហើយឥឡូវមកក្រុងទៅមកក្រុងជាប់ថ្ងៃហ្នឹងខ្ញុំចាប់វាក្រុងឡើងមួយអាទិត្យហើយទៅចាប់អត់ជាប់បងអូនក្រុងចាប់អត់ជាប់ហ្មងដឹងវាបកែត្បូលបកែចេញហ្មងហើយមេក្រាបខ្ញុំក្រុងតាំងពីមេក្រាបតែក្រុងវាអត់ជាប់ហើយមន់នេះអឺតាមខ្ញុំមើលទៅគីឡូរបស់វាប្រហែលជាអាចនឹង1គីឡូគាត់ទៅ1គីឡូ1ខាំអីចឹងណាបងអូនអត់ក្រោមពី1គីឡូទេមន់នេះហើយអាយុរបស់វាច្រើនដែរមួយឆ្នាំជុំមួយឆ្នាំជាងហើយមួយឆ្នាំប្រហែលខែមួយឆ្នាំ3 4ខែដែរនេះមន់នេះព្រោះអាយុវាច្រើនហើយខ្ញុំទិញគេមកអាយុរបស់វា4ខែហ្មងខ្ញុំទិញគេមក4ខែខ្ទង់4ខែហ្នឹងហើយឥឡូវអឺវាបានកូនអេបានកូនពងបាន3សាយជន់មេពងបាន3សាយហើយខ្ញុំអត់ប្រឡែងដោយសារតែខ្ញុំខ្លាចខ្លាយមន់អីចឹងណាហ្មងតែយើងប្រឡែងទៅវាជន់មន់ខ្មែរវាជន់មន់គេមន់អីចឹងវាជន់មន់ខ្មែរជន់អីចឹងដល់ពេលយូរយូរទៅសវោសវោវាខ្លាយអពូជអានេះពូជអានោះមកអញញ៉ាយអីចឹងណាវាខ្លាយមន់ខូចមន់អស់ឲ្យលេងហ្មងអញ្ចឹងធីសាសកុំឲ្យវាខ្លាយមានតែក្រុងចឹងឯងចាំយើងមានមេបលែងឲ្យវាបដើមេទៅភូពួកនេះអត់ងាយទេបើថាមានមេដូចព្រៃវាអត់បដើមេផ្សេងទេវាបដើតែមេកាត់ព្រៃនឹងហ្មងវាតាមបដើតាមមេកាត់ព្រៃនឹងហ្មងហើយខ្ញុំដែរបានក្រុងដែរបានអីអញ្ចឹងវារៀងផ្អើលផ្អើលអញ្ចឹងណាហ្មងហើយចាំមើលខ្ញុំចង់ជើងចង់អីព្រោះអីខ្សែចង់ជើងមន់របស់ខ្ញុំអាក្មេងៗវាមកវាយកទៅបាត់អស់ហើយខ្សែចង់ជើងមន់ខ្សែចង់ជើងអាឡកហើយមកលពឹសមែនតើពួកអស់នេះឥឡូវបាត់អស់ហើយហើយអឺខ្ញុំមិនទាន់បានទិញទៀតផងបងប្អូនអរគ្នាហើយគឺថាខ្ញុំសួរគេថ្ងៃមុនគេថាមានមន់ងាវនៅខាងជើងភូមិដែរតែបើងាវណាបើនេះយកទៅលេងកើតហ្មងយកទៅលេងបវររួចមន់អាចឆ្កែไปហើយមន់នេះហើររួចមន់ព្រៃអញ្ចឹងបងប្អូនហើរបានឆ្ងាយឆ្ងាយហើរបាន10 20 30ម៉ែត្រហើរហើយបើរួចនៅព្រៃវិញមិនបាច់ទេកុំសង្ឃឹមប្រឡែងចោលហ្មងទៅនឹងទៅចាប់អត់បានទេព្រោះមន់ផ្អើលខ្លាំងតែបើមន់យើងអឺស្គាល់ម្ចាស់ស្គាល់អីយើងសាងឲ្យវាស្គាល់ម្ចាស់ស្គាល់អីអានឹងអាចចាប់មកវិញបានអញ្ចឹងណាតែបើថាអត់ទេមិនបាច់ទេហើយមួយទៀតបើថាចង់យកទៅលេងនៅព្រៃមើលខ្សែផងតេងខ្សែតេងអីឲ្យមមមកុំយកខ្សែអីគេអំបោះខ្សែលីងឡុងខ្សែអីហ្នឹងយកទៅដាក់ឲ្យសោះប្រយ័ត្នរួចដូចខ្ញុំកាលពីឆ្នាំទៅរួចមន់អស់មួយនៅព្រៃដល់ពេលរួចខ្ញុំដើរមកយកមេមកយកមេយកទៅនេះវិញរំតបានទាំងមួយថ្ងៃវល់ល្ងាចចាបងអូនបាទអានឹងចេះចាប់បានចំមន់ស្លូតបើមន់កាចដូចអានេះវិញចប់ទៅហើយហើយចាំមើលខ្ញុំសាងវាក្រុងវាកន្លះខែមួយខែមើលបងអូនបាទតតែមេញាស់មេញាស់ហើយមេអឺបតាកូនឈប់បតាកូនអានឹងបានខ្ញុំប្រឡែងវាវិញព្រោះអានេះប្រឡែងអត់កើតខ្លាយមន់ខូចមន់អស់អញ្ចឹងណាមន់ទិញគេមកថ្លៃផងហើយណាមួយអត់ចង់ឲ្យវាខ្លាយខូចពូជខូចអីមន់អីចឹងណាហើយវានៅរៀងផ្អើលទៀតអូ អញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងអូនជួបគ្នាវីដេអូក្រោយ bye bye.